ทโกจีมหาเตโชธรรมโกจีมหาปัญโยสังฆโกจีมหาปนังโกจีประพฤติเมียนเตจักรานแต่บางจำรานเฉยไทยบัตรตนาสอบเตยกิตตัวสังกีดาวจุมจิตดาวซาตะจักช่วยจมแรงเก็บกอบไว้แรงในมหากรรมสวัสดิ์สมัครสมัครดาวสุขจักดาวซาตะจักบำบารมีโบจีพระทองนำกับปัญญาเรียนสอบทหารแบกวิไลแจกจามจำนำการสมาร์ตเรียกพลักเรียนไว้เกิดสารพัดส่งเอาจำรานเอาปราเชียเจสาฟุจีตอนมกบัดปัญญาเพื่อคลาดระดับโลกขนองกระไดเกิดขึ้นเงินงงงอโบจีประสังกับเงินทรับจำรานคนขอบเมียนขวาใบบาโบสัมปัตโดเสไทยเมียนโกประไปสายจำการับสีสับง่ายการลุกล้อกับเมียนรับบักเป็นเกหาบวกบังดักเรียนนำศาสนาสันฟังปัญญาตุกเกิดรายเราเจ็บเตอสมกำอดว่าแปรปรวนประดับหนึ่งทั่วลอยก็สาวนักว่าคอยฟังซอยคอยเจียคำน้อยกระจีสองอักนโมตเนียจัตตาธรรมเนียพอกุบาจัลายบนประกาศคือดิมวยอายุสองเอากับเมียนเอาประกาศนาประสังกระอังกำลังลบเมียประเกลประวิปัสนาจาประจักษ์ติกาประธรรมเนจาประตุเตสจาประกาศนาประสังกระอังหนึ่งสามิกะมาจากดอนเตียนเทียนนักประดับปันองค์ธรรมนักเตียนตั้งปรมปีโรงเรียนมวยปัจจุบันติดตักเซลล์สันทลังโรงจมวยหนึ่งยมปรับยมใส่เนียมโอบาสักยมบัดโอบาสิกาเนียมยาปีโอบาสักเนียมติงโอบาสิกาเนียมสรีไปโอบาสักเนียมไทยโอบาสิกาเนียมใบปวนโอบาสักเนียมซอฟอาเคนอุบาสิกาเนียมเยืองข่าวตุนปรามวยอุบาปรามอุบาสักเนียมเตือนอุบาสิกาเนียมตีปรามวยอุบาสักเนียมชอนอุบาสิกาเนียมห้องปรามปีอุบาสักเนียมล็อกอาศัยอุบาสิกาเนียมแหวอาพอลพร้อมตั้งโยมเยียบปตบริษัททั้งหลายส่งเมียประจำนำเมียยุคยิ่งที่ยุคแรงยิ่งยืนยิ่งรอประสานยิ่งปีบรรณักส่งเมียปองส่งบอกอายเราเลิกเราลงเพื่อเปิดรักสมัยโบราณสมัยเปียตอหรือยัดลักยิ่งไปสักขัดสมัยบางสักกายสบายจับอัดเมียนตกซองรองมีบ้านสมบัติทำเทียนเมียนจรนักกับประสาทยัดสักในใบรำเรืองเด็กบวชลักสมัยมีกำลังพลังเปรตบัญชีตำไรตาบันเจอเกิดการเดินหน้าบอกหน้าเราเติบเราโกเราจังหวัดที่สักเราครอบครัวจังหวัดที่เราบอกเกี่ยวกับสนับสนุนห้างบรรดาปุถุชนโตทั้งหลายพวกการเล่วัดทำโตโยจำเราจำรานการกัดเมียนเบาประกาศนาฟังตระอังซาเด็กกัดมาจากดอนเตียนเทียนนักประดับวันแต่ประปีนึกโยมเมียจะปุถุบริษัททั้งหลายและบ้านอารัตเมียเด็กมันเนื้อเจนหมอกกองอังกูลในขนมปัญญาสารนี้สัตสันตาจีพุทธเมียมาตุกันทั้งอันดอยสัตเทียมีอันทันทักบองนางปองสตาบยกในอัตรับในพระสัทธรรมวิเศษเกษนาหายกับบ้านอารัตเนียอันที่ยมประกันนาอัตมาเพียบดับไปนักเอาจนาทลาทลายสำแดงในพระสัทธรรมวิเศษเกษนามีอรัตการนิปันเตมันสำแดงที่ยมประกันนาอัตมาเพียบทรงวรกาขอทันไตอภัยเนโตสังโตแกรงเชิญเชียอังคยมประกาศนาธรรมเพียรลานแรงสำได้ต่อให้เมียนการเลือกลอกควักคาประวัติปาอักรักเชนนักประบาลัยสักได้อาจจะติดไปแต่สำได้
มันสร้างรวมต้นต้นกระตามตึกกระเตยในเอาลงนาสร้างกุศลบรายสร้างกุศลบรายความทั้งหลายจุดที่สำนักโลกมาส้มเอาลงนาสร้างกุศลบรายความทั้งหลายเมตตาเข้าทันตาไปเนโตสร้างตัวอังคุมประการนาชนะคลาคลายสุดใดพองส้มประเกณฑ์พองนั้นจงรามตองนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះភគវន្តមុនីអរហន្តសម្មាសម្ពុទ្ធព្រះអង្គព្រមទាំងប្រធននិងព្រះអរិយសង្ឃដោយសេចក្តីគោរពតក្កណន្តរੰធម្មੰទេសេសមិលោកណាបណ្ណតអំពីការបបមស្ការនេះទៅអង្គខ្ញុំប្រកាសណាសូមលើកយកនូវមេត្តាធម៌មកសម្ដែងចែកជូនប្រកាសណាប្រសង្ឃគ្រប់អង្គញោមញាតិសាធុសពរៈអង្គទាំងឡាយជាទីសំណាបដ៏មានសេចក្តីតទៅនឹងអន្តេបពុទ្ធប្រកបនៃសង្ឃបាត់ចម្រើនសាធវនិងសាធុសពរៈអង្គទាំងឡាយការប្រវិធីនិរតការប្រមនិរតការនេះប្រឡាយមកឆ្លោះថាបង្កឋិនទានតើបង្កឋិនទាននេះមានអត្ថន័យសេចក្តីថាដូចម្ដេចអនុញ្ញាតចំពោះបរិស័ទទាំងឡាយមកបង្កឋិនទាននេះយើងញែកជាវិទ្យា3វត្តគឺបត់មួយវត្តកឋិនមួយវត្តនិងទានមួយវត្តពាក្យថាបង្នេះណាពាក្យថាបង្នេះគឺជាភាសាសំស្ក្រឹតបើយើងនិយាយអត់តាមធិវិកហៈគឺមកអំពីថាភាសាបាលីថាបញ្ញៈណែបញ្ញៈគឺញាតិទិដ្ឋតាទៅទៀតគឺមកពីបកទៀតនឹងនយបច្ច័យណាហើយក៏យកនយបច្ច័យនោះខ្លះអតិជាញាខ្លះញាអតិជាញាណាយកបកទៀតលោកសពញ្ញាញាបានទៅជាបញ្ញៈសំស្ក្រឹតជាបណ្ណណាមានបទវិកហៈថាអត្តសន្តនាំងពុណាតេសោថេតៃតេជាបញ្ញៈប្រែថាធម្មជាតិឯណាចម្រាស់នៅសន្តានរបស់ខ្លួនគឺសម្អាតនៅសន្តានរបស់ខ្លួនធម្មជាតិនោះឯងហើយលោកហៅថាបណ្ណថាបើនិយាយទៅតាមអតិកហៈលេងឋានគឺសន្អត្តសន្តនាំងពុណាតេសុតេតេជាបញ្ញៈប្រថាពុទ្ធលថឯណាដែលចម្រាស់នៅសន្តានចិត្តឲ្យស្អាតពលផលពុទ្ធលថនោះឯងហើយលោកហៅថាបណ្ណណែតែចេតនាជាពុបណ្ណក៏ជាប្រាំងសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាចេតនាហៈភិក្ខវេបញ្ញវត្តមេធម្មនាភិក្ខុទាំងឡាយចេតនាជាពុបណ្ណណែចេតនាជាពុបណ្ណមានពីតបណ្ណហើយបណ្ណក្នុងភាសាថាបណ្ណក្នុងភាសាបាលីថាបញ្ញៈបណ្ណប្រាបញ្ញៈណាថាបណ្ណក្នុងបាលីថាបញ្ញៈបណ្ណប្រាបញ្ញៈភាសាសំស្ក្រឹតបណ្ណប្រែជាខ្មែរនៃល្អពិតបណ្ណចម្រាស់ចិត្តឲ្យជ្រះថ្លាបណ្ណគឺជាគុណជាតិល្អខកបណ្ណបានជាទ្រព្យឆោបកាយាបណ្ណនាំឱកាសមនុស្សទេវតាបណ្ណច្រានកណ្ណាល្អកនុបណ្ណជាគុណផលល្អថ្លាថ្លាបណ្ណតែងរក្សាឲ្យស្មោះស្មោះបណ្ណញ៉ាំណាក់ធัวកំបកបណ្ណគឺជាស្មោះនៃក្តីសោកអនុញ្ញាតពុទ្ធបរិស័ទទាំងឡាយណាពីវាថាបណ្ណអពុទ្ធបណ្ណនឹងគឺថាយ៉ាងនេះក៏មានអំពីវាថាកឋិនវាថាកឋិននោះក៏មកពីកថាធៀបដែលប្រែថាកំរារកនៅបណ្ដកំរាពោលសត្សាប្រជុំនៅរូបធម្មនិមថាសតសតេប្រចាប់ខ្លួនសត្រទុកកណសពទុកណាប្រែបានទៅ5បែបណោះបែបទី1ប្រែថាកំរាណែបែបប្រែថាកំរាអនុសិទ្ធប្រែថាកំរានោះធ្វើឡើងជាកឋិនទាំងអង្គណែសម្បត្តិវិកហៈថាកតតេកិច្ឆេនៈជីវតេតេចកតិណោសព្ភាវោសព្ភាវៈឯណាដែលរំលងបានកំរាសព្ភាវៈនោះឯងហើយលោកឲ្យឈ្មោះថាកឋិនណែប្រលោកមានសក្តីប្រៀបធៀបប្រាប់ទៅនឹងឈើស្នឹងតែលោកកលតែបានកាត់ចេញអំពីដើមហើយយកឈើមកបោះទៅនៅក្នុងផែនដីឈើនោះឯងរមែងដោះលុបឡប់បានឬរំលងកណ្ដាប់កំរាយ៉ាងណារីកិច្ចឡើងរីកិច្ចកាត់ឡើងនៅកឋិនពេញអង្គគាត់មានទឹកដែលកំរាដូច្នោះដែរនោះគឺប្រែបែបទី1គឺប្រែថាកំរាណែប្រែយកមកក្នុងបែបទី2ដែលប្រែថាពោលសសើរ
ណែពីប្រកជាវត្តទានដែលពុទ្ធបរិស័ទចំពោះពុទ្ធជាកថានេះជាវត្តទានណែដែលពិសេសវិសាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសម្ដែងថាជាទានដ៏ពិសេសវិសាលណែប្រហាក់ថាញាតិញោមពុទ្ធបរិស័ទមកអោយហាក់ថាបានអោយសេចក្តីសុខដល់ព្រះភិក្ខុសង្ឃដែលបានទទួលនៅអានិសង្ឃទាំង5ប្រការឯណាណែបានជាប្រែថាពលពោសសើណែដល់ពេលប្រែថាប្រជុំនៅរូបធម៌និងនាមធម៌ណែប្រជុំនៅរូបធម៌និងនាមធម៌រូបធម៌បណ្ដាលបណ្ដាលភិក្ខុសង្ឃណែដែលព្រះអង្គទ្រង់ក្នុងចំណានចាំប្រាវសាណាព្រះអង្គទ្រង់ពោលយកការវសាគឺយកកណ្ដោយកការកណ្ដោវសាបរិមិកវសោបណាញកាគឺការចាំវសាខាងដើមណែដែលហៅថាវសាទី1ណែហើយក្នុងវត្តទី1មានភិក្ខុសង្ឃចាប់ទៅទុំមកដល់បញ្ចវគ្គណាគឺ5អង្គឡើងទៅណែហើយកណ្ដោហើយព្រមទាំងជីវៈកាត់ឡើងតាមកាលគេហៅថារូបធម៌ដល់ពេលនាមធម៌នោះមកដល់ហៅថាការបណ្ដោះការតិចការក្រាបក្រមអនុមោទនាញត្តិនៅប្រកលសម្បត្តិឋានណែពាក្យក្រានបច្ចុប្បន្នថាបន្ទាត់សិដ្ឋានយ៉ាងនេះជាដើមគេហៅថានាមធម៌ប្រថាយើងហៅថាមិនឃើញនឹងថានាមធម៌ណែគ្រាន់តែលើមិនឃើញថានាមធម៌ដល់ពេលប្រែថាសតតែប្រចាំខ្លួនណែបានដល់ហត្ថទេរទេណាណែកថេណាកថនគឺការតាមនៅសតតែប្រចាំខ្លួនអរិយកាលហៅថា5ខែណែដោយអំណាចនៃកថនទាននោះឯងហើយដល់ពេលប្រែថាហៅថាសង្ក្រទុកក្រសពទុកនោះគឺជាការអបប្រសពនៅអានិសង្ឃ5និងមិនអបព្រឹត្តទៅតាមទីប្រតិបានណែសពដល់វិកហថាបញ្ចអនិសង្សេអញ្ញតខន្តងអត្តតវាកតតេសង្ឃន្ហតេតេជាកធិណាំណែធម្មជាតិណាថាធម្មជាតិណាដែលต้องក្រទុកក្រសពទុកឬព្រៀបទុកណាដែលต้องតាម5របស់ពេកខុសមិនអត់ទៅតាមទៅដល់ទៅបានធម្មជាតិនោះឯងគេហៅទៅឲ្យឈ្មោះតកថាណែហើយកថានឹងអាចបានសម្រាប់ផលដល់បុគ្គលពីផ្នែកគឺផ្នែកការទាយកទាយកាដែលចំណាក់ធ្វើណាក៏បានទទួលនឹងអានិសង្ឃហៅថាដកធំធេងច្រើនក្រៃលែងផ្នែកការបដិគិហកៈណាក់ទទួលក្រៅក្រមអនុមោទនាណាក៏បានទទួលអានិសង្ឃ5ពេញលេងគ្រប់ក្រោបដល់រាប់ទាំងអស់នៃកថានខេបនេះទៅអានិសង្ឃហៅថា5ខែអ្នកពិភពក្រៅក្រមអនុមោទនាណាបានអានិសង្ឃ5ខែអំពីការអនុគ្រោះរបស់និមិត្តពុទ្ធបរិស័ទបានធ្វើកថាថ្ងៃចូលវត្តណាមួយដែលមានប្រសងចូលកម្មប្រាវសាណាគឺបានអានិសង្ឃ5ហើយបើនិយាយអត់បំព្រួយដល់ឃើញមកជាកិច្ចមួយណាមហាថាដែលកាត់ឡើងក្នុងពុទ្ធសាសនាដែលកាត់ឡើងតាមហៅថាពុទ្ធិអនុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធព្រមទ្រង់នៃយើងណាសម្រាប់ភុំទុកគ្រាទុកនៅក្នុងតំ5របស់ភិក្ខុណាឧទាហរណ៍ដូចជាហៅថាក្រោលឬឈើស្ងឹងដែលសម្រាប់ចំគ្រាសត្វវិហារទុកយ៉ាងណាហ្នឹងកថាកាត់ឡើងក៏ដូចជានោះដែរណាបន្តអំពីកថាសត្វនោះទៅលើកឡើងអំពីពុបហេតុហេតុខាងដើមដែលនាំឲ្យហៅថាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតឲ្យកើតមកឡើងនៃកថានាទាននឹងមានសម្ដែងទុកនៅក្នុងហៅថាប្រាវិន័យបេដកណាមហាប្រាវិន័យបេដកណាវត្តតិយាភិកកថានកៈណាភាគ8ហៅថាមានរឿងរ៉ាវដំណើរយ៉ាងនេះនេះថាក្នុងបឋមកាលណាក្នុងបឋមកាលបើថានៅក្នុងកាលជាមនោបងបឋមថាមនោបងគេថាកាលមនោបងគឺបាទញ៉ែពីកាលរបស់កាលសម្រាប់ពុទ្ធសាសនារបស់ព្រះពុទ្ធមានដោយកាលណាគឺបឋមកាលមជ្ឈមកាលនិងបច្ឆមកាលបឋមកាលគឺមាន15ឆ្នាំណាហៅថាក្នុងកាលនេះមួយមាន15ឆ្នាំកាលបឋមកាលរបស់ពុទ្ធពី36ណាប្រតាព្រះអង្គតាដឹងឡើងនៅក្នុងប្រចាំ35ឆ្នាំណែរាប់ពីទុំ36រហូតដល់50ណែដល់ត្រឹម50ដល់65គឺមជ្ឈមបោធិការពេលរាប់ពីទុំ66រហូតដល់80គឺបច្ឆមបោធិកាលណែកថានាទាននេះកើតឡើងនៅក្នុងបឋមកាលទៅកាលរវាងព្រះអង្គតាដឹងឡើងបានហៅថា14ព្រះវស្សាប្រែថាកថានេះកើតមានឡើងនៅក្នុងពេលដែលព្រះអង្គទ្រង់ប្រជញ្ញរវាង49ឆ្នាំគឺកថាមានកថានាទានដែលព្រះអង្គទ្រង់អនុញ្ញាតឡើងណាហើយកាលបឋមកាលនោះកាលព្រះអង្គទ្រង់អនុញ្ញាតឲ្យព្រះពុទ្ធសង្ឃប្រាតែ
bằng sự cố chế hòa này bằng sự cố chế hòa mà để theo một xong vì xong ai đờm tổ chát dọc sầm phật so nó sầm phật để rùng sát so quá này dọc ngọt hao ta bọt cho nó hao ta đàn đề thôi thì ra chế hòa sầm ra pra này để các bằng sự cố chế hòa bằng sự cố để tất chát nó chát dọc nó tình dọc đó này hơiมันทอนหอยประทังปราข้าปริยวัตรจีสอบทั้งไงนั่นได้แน่สอบทั้งไงประทังปราข้าปริยวัตรแต่ยมยุบบุกปราศาสตร์เตอเจียวโนห้างภาษาหยกงอกสำนักทั่วนะครับข้าปริยวัตรมันในท่าประทังมันทอนอันหยักปราได้หมดกระนองสมัยนึงในประเด็นกระนองเป็นประทังตรงของจำนำจำพระภาษาหนุกระนองทอดจิตตะพรจีอารามประปานาทปฏิกะสุดท้ายสร้างทวายน้องเกลียดว่าเป็นพิโคสร้างสัพระอังในชมทาพัตวักิจเทพิโคเราหนุกระนองแดนปัทยาในกระนองคเนียเจนยมปีที่นุ่มหมอกกันกรงสัพไทยดำไปกอบมราประดับเมียนประเภทปันแต่เติบหมอกดาวกับกันดาวพลาวข้าวทาสลับตะกอนทั้งไงโจการพระวสาในโจการพระวสาให้สรุปหมดเต็มมันถอนนั้นให้เป็นกู้ถังสามสัปดาห์น้องก็สบายเราข้าวทาเสนาสนักในยามพระวสาเนี่ยผักเจ็บกรงสาเก็ตเนี่ยผักกันดาวพลาวนุเตาในนุเตาเป็นกู้ถังนกก็เป็นสัตว์เลยเอาผสมเจียนล่างในดอกถึงขึ้นท่าถึงไงพลาวเอาปลาสมาร์ทปุ่นนุ่งเนื้อแต่ประมวลโยนเจียนซอในถ้าเป็นพวกต่างหลายมันบานตัวกับปราประอังในโดยมันกล่าวประสบให้เราเป็นลุงข้าตาเราเป็นจิตพระวสาให้น้องเป็นพวกต่างหลายประวารณาสลายข้าก็นำกันเนี่ยสลบที่มันปีติดนุ่มหมอกเตียนในตัวระโดนนมเมียนเลี้ยงกระลุมในปอบเป็นกับปาในตามพ่อได้เติมหมอกดังนั้นตาได้ขึ้นท่าการทลายทลายตรงแรงเราประสบธรรมบริษัทเดชนาเราประคับประการนาธรรมเพียบหมอกบริเวณเกียรติก็สมควรต่างบริเวณหมอกมันเป็นจับบรรดามันเป็นจับประการนาธรรมเพียบสมประมาณประมงประมงเป็นโจรกรรมการมหาภูมิแต่กัดลามันปีปันกัตนาเตียนภาษาการมาจากกำเตียนเตียนอังกัตนาเตียนตามประเพณีngay rầm lại chạy chuồn vào cácประการกันเราปะลงนะสัตว์สัตว์โบราณต่างหลายน้องเมียนcácประการกันเราภาษาในการมาจากลำเทียนเทียนนักประดับบันทำประเพณีในออยอารมณ์นะทั้งโน้บางตัวเราข้าตาทำเป็นพอลยกพระจิตกับจับแต่คนเจ้าการประท้วงนนองเลียเกลียรัตการนี้บาประสมที่อารมณ์นักทั้งโน้บางตัวให้ซอยให้สับให้ส่งของเล็กเมียตร้อยเอายาปอยาวปอใจสักสักตุกาปอดอนคนเจ้ามีบุตรบริษัทปันสักเดชสักสักเดชจำรันถ้าตาเราซีกัดกาเกี่ยวกลมถูกจับจมถ้าตนุกนองตัวซ่าในให้ยมยิบุตรบริษัทเนี่ยสักเดชเป็นปองนองปองประท่าอย่างนั้นอย่างนั้นก็ปานาสมรัยพวกนองปองประท่าอย่างนู้อย่างโน้เข้ามาอย่างเป็นเตี้ยการนาบางยมยิบุตรบริษัทกับมนุษย์นำจิตนาส่งต่อไปพวกมนุษย์เบี้ยมนุษย์อ่อนแรงให้มนุษย์กาลกันไหนมนุษย์อาศัพย์รากับจิตนาส่งมาอยู่ในกลุ่มบริษัทกับจุดแต่บรรดับจัดจัดท่าจัดบันจัดเมตตาจัดการณาจัดมุติตาจัดอุเบกขาจัดสมบัติจัดตราบรรนัยภาพในจิตบงพัดก็ส่งมากระจายในกระเละสตันหาบันรู้จักติดต้องลงกับคนนี้เบอร์ห้องยังสังเกตเป็นนักสมตาเรียประสบธรรมบริษัทเดชนาในอัมพยมประการนาทลายทลายสำแดงมอบในประมาณปนัยสนามทาจับอย่างสังเคปจับอย่างสังเคปแบบอย่างทะเลจับปนัยทะเลปนัยอาจจะได้จับปัจจัยไปเรียนจากโบราณวัง